ចាសូមគោរពនិងជំរាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីចាពេលនេះនឹងខ្ញុំសូមជូនព័ត៌មានផ្លែកមួយដែលតកតងទៅនឹងលោកយាយម្នាក់មានអាយុច្រើនជាងគេនៅលើពិភពលោកចាគាត់គឺជាជនជាតិបូលីវីចាឥឡូវយើងមើលរូបភាពគាត់ទាំងអស់គ្នាហើយគាត់មានអាយុប៉ុន្មានទើបក្លាយជាស្ត្រីដែលមានអាយុវែងជាងគេឥឡូវយើងតាមដានព័ត៌មាននេះទាំងអស់គ្នាចាកាលពីពេលថ្មីៗនេះ SP បានផ្សាយថាលោកយាយជូលីយ៉ាហ្វ្លូរេសនៅក្នុងទីក្រុងកេឈូប្រទេសបូលីវីមានអាយុវែងបានឆ្លងកាត់សង្គ្រាមចំនួន2លើកអាចក្លាយជាស្ត្រីដែលមានវ័យចំណាស់បំផុតនៅលើពិភពលោកក្នុងអាយុ117ឆ្នាំនៅក្នុងអត្តសញ្ញាណប័ណ្ណរបស់លោកយាយបានបញ្ជាក់ថាឈ្មោះជូលីយ៉ាហ្វ្លូរេសកើតនៅថ្ងៃទី26ខែតុលាឆ្នាំ1900ក្នុងប្រទេសបូលីវីបច្ចុប្បន្នមានអាយុ117ឆ្នាំនិង10ខែជាស្ត្រីមានអាយុច្រើនបំផុតនៅក្នុងប្រទេសបូលីវីនិងអាចមានអាយុវែងបំផុតនៅលើពិភពលោកប៉ុន្តែខាងសិភៅកំណត់ត្រា Guinness Book បានគូសបញ្ជាក់ថានៅមិនទាន់មានរបាយការណ៍បញ្ជាក់ខណៈពេលលោកយាយក៏មិនទាន់ចាប់អារម្មណ៍ព្រោះមិនដែលស្គាល់សិភៅនេះបច្ចុប្បន្នលោកយាយស្នាក់នៅជាមួយចាស់ស្រីអាយុ65ឆ្នាំគាត់ក៏បានបញ្ជាក់ថាលោកយាយរបស់គាត់ជាមនុស្សម្នាក់ចូលចិត្តរស់នៅជាមួយសត្វចិញ្ចឹមដូចជាសត្វឆ្កែឆ្មាមាន់ហើយនិងទាលើពីនេះនៅមានសុខភាពល្អចូលចិត្តពិសានំខេកនិងលេងហ្គីតាឲ្យភ្ញៀវដែលមកកំសាន្តបានស្ដាប់សម្រាប់ឯកតកម្មចាស់បុគ្គលដែលមានអាយុវែងបំផុតនៅលើពិភពលោកគឺជាស្ត្រីជនជាតិជប៉ុនម្នាក់ឈ្មោះថាណាប៊ីថាជីម៉ាបានស្លាប់បាត់បង់ជីវិតកាលពីថ្ងៃទី18ខែសីហាឆ្នាំ2018នេះសម្រាប់តំណែងមនុស្សមានអាយុច្រើនបំផុតនៅលើពិភពលោកអាចធ្លាក់ទៅលោកយាយជូលីយ៉ាហ្វ្លូរេសនៅពេលដល់ក្រោយខាងមុខនេះចាលោកយាយគឺជាជនជាតិបូលីវីដែលមានអាយុច្រើនជាងគេគឺ117ឆ្នាំហើយក៏អាចក្លាយទៅជាស្ត្រីដែលមានអាយុវែងជាងគេនៅលើពិភពលោកផងដែរចាពិតជាកម្រមានណាបងប្អូនដែលមនុស្សយើងអាចមានអាយុទៅដល់100ឆ្នាំជាងបែបនេះចាហើយគាត់នៅតែមានសុខភាពល្អអាចលេងហ្គីតាបានទៀតគឺពិតជាមានការភ្ញាក់ផ្អើលមែនទែនចាចាហើយគាត់ក៏ចិត្តខ្លាយទៅជាស្ត្រីដែលមានអាយុវែងជាងគេនៅលើពិភពលោកផងដែរគឺបន្ទាប់ពីស្ត្រីជនជាតិជប៉ុនគឺគាត់បានស្លាប់បាត់បង់ជីវិតទៅអ្នកបន្ទាប់គឺជារូបគាត់ហើយចាចាពាក់ព័ន្ធជាមួយព័ត៌មាននេះក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយចុច Subscribe និងរូបគណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លែៗជាបន្តទៀតចាអរគុណច្រើន